ដាំតា3ខែអីឯងដាំតែ5 ដៃច្រើនណាស់ដៃគួរដល់ណា ពោតណា ណាសិតតែមកកន្លែងសិត2អីហ៎មែន ម៉ែត្រ ដៃគួរដល់ហើយដៃធម្មជាតិនេះមានគីមីបន្តិចទេដាំខ្លួនឯងមើលហឹមបេះតែបន្តិចបានតែម្ដាយធំហើយណាមានអីទៀតនេះដៃគួរផ្លែឡើងដេកដេកដីណា អញ្ចឹង ណា ល្អជាង កន្លែងនេះផ្លែឡាយងនេះ ល្អហើយអាថោឯងដាក់មុខថោយគេថោឯងដាក់មុខ ផ្លែច្រើនណាស់ ដើម ដៃគួរបងប្អូនផ្លែច្រើនណាស់ ដឹងទេ មកបេះដៃគួរមួយខ្ញុំ យកឯងបើទឹក អស់គ្នា បើទឹកផ្អែមហីយកទៅដាក់តាណា អូមានតាំងពី យើងញ៉ាំយក អណង ប្រហែលឆ្នាំបានតិច7ទឹក10ឆ្នាំ ពោត ទៅ4 ដាំបន្តិចបន្តិចមកបន្តិចមកបន្តិចអត់ហ៊ានដាំច្រើនទេខ្លាចហូបវាមិនអស់ដាំហូបខ្លួនឯងមិនដាំវាទៅលក់ឯណាណាអណងទៅម្រះទៅបន្លាចទៅ អូ នេះបែអស់ចឹងនេះជួនេះ ហ្នឹងបេះទាំងអស់ហ្នឹងបាទច្រើនណាស់ ទៅអានេះដាក់ដៃគួរទៀត